ខផ្នែកក្បាលផ្នែកក្បាលរួមមាន1ឈ្មោះប្រទេស2បាចនា3រូបសញ្ញា4ប្រភពនិង5លេខនិងអក្សរកាត់ហើយត្រូវសរសេរដូចខាងក្រោម1ឈ្មោះប្រទេសព្រះរាជាណាចក្រកម្ពុជាគឺជាឈ្មោះប្រទេសដែលកំពុងប្រើប្រាស់ជាផ្លូវការឈ្មោះប្រទេសត្រូវសរសេរជាអក្សរឆ្លាក់មូលនៅផ្នែកកំខាងលើរឹមទំព័រខាងស្ដាំដោយប្រើទំហំអក្សរធំជាងទំហំអក្សរអត្ថបទមួយលេខ2បាចនាជាតិសាសនាព្រះមហាក្សត្រត្រូវសរសេរជាអក្សរឆ្លាក់មូលនៅពីក្រោមឈ្មោះប្រទេសដោយប្រើទំហំអក្សរតូចជាងទំហំអក្សរឈ្មោះប្រទេសមួយលេខ3រូបសញ្ញាគឺជារូបសញ្ញាជាផ្លូវការរបស់រដ្ឋបាលក្រុងស្រុករូបសញ្ញាត្រូវដាក់នៅចំកណ្ដាលរឹមខាងលើនៃទំព័រហើយត្រូវដាក់នៅទន្ទឹមនឹងរដ្ឋបាលក្រុងស្រុកដោយមិនឲ្យខ្ពស់ជាងឈ្មោះខេត្តឡើយ4ប្រភពគឺជាឈ្មោះរដ្ឋបាលដែលចេញដីកាប្រភពត្រូវសរសេរនៅរឹមទំព័រខាងឆ្វេងក្រោមបាចនាមួយបន្ទាត់5លេខនិងអក្សរកាត់លេខរបស់ដីកាត្រូវសរសេរជាលេខខ្មែរមាន3ខ្ទង់ដោយចាប់ផ្ដើមពីលេខ001ហើយភ្ជាប់ជាមួយនឹងឆ្នាំនៃការចេញដីកាយកលេខ2ខ្ទង់ចុងក្រោយនៃឆ្នាំនិងអក្សរកាត់នៃដីកាលេខដីកាត្រូវចុះតាមឆ្នាំនីមួយអក្សរកាត់របស់ដីកានេះគឺដកបកមានន័យថាបង្កើតផ្នែកមូលបទផ្នែកមូលបទរួមមាន6ចំណងជើង7អង្គភាពចេញដីកា8យោងនិង9សម្រាប់6ចំណងជើងត្រូវសរសេរតាមលំដាប់លំដោយដូចទៅដីកាត្រូវសរសេរជាអក្សរឆ្លាក់មូលនៅចំកណ្ដាលទំព័ររំលងមួយបន្ទាត់ពីក្រោមលេខដោយប្រើទំហំអក្សរធំជាងទំហំអក្សរអត្ថបទ2លេខស្ដីពីត្រូវសរសេរជាអក្សរឆ្លាក់មូលនៅចំកណ្ដាលទំព័រពីក្រោមពាក្យដីកាដោយប្រើទំហំអក្សរធំជាងទំហំអក្សរអត្ថបទមួយលេខតូចជាងពាក្យដីកាមួយលេខចំណងជើងនៃដីកាត្រូវសរសេរជាអក្សរឆ្លាក់មូលនៅចំកណ្ដាលទំព័រពីក្រោមពាក្យស្ដីពីដោយប្រើទំហំអក្សរធំជាងទំហំអក្សរអត្ថបទមួយលេខទំហំអក្សរស្មើនឹងពាក្យស្ដីពីដីកាស្ដីពីការកែសម្រួលប្រការនៃដីកាលេខចុះថ្ងៃទីស្ដីពី7អង្គភាពចេញដីកាត្រូវសរសេរជាអក្សរឆ្លាក់មូលនៅចំកណ្ដាលទំព័ររំលងមួយបន្ទាត់ពីក្រោមចំណងជើងនៃដីកាដោយប្រើទំហំអក្សរពន្ធនិងទំហំអក្សរអត្ថបទតូចជាងចំណងជើងនៃដីកាមួយលេខអង្គភាពចេញដីកាត្រូវសរសេរថាក្រុមប្រឹក្សាក្រុងស្រុកឈ្មោះរដ្ឋបាលដីកាដែលចុះហត្ថលេខាដោយប្រធានក្រុមប្រឹក្សាក្រុងស្រុក8យោងគឺជាឯកសារកិត្តិយសនានាដែលជាមូលដ្ឋាននៃការចេញដីកាយោងត្រូវសរសេរនៅរឹមខាងឆ្វេងរំលងមួយបន្ទាត់ពីក្រោមអង្គភាពចេញដីកាដោយចាប់ផ្ដើមពាក្យថាបានឃើញនៅពីមុខឯកសារយោងដាក់តាមឋានានុក្រមនៃលិខិតប្រធានកិត្តិយសជាគោលការណ៍ឯកសារយោងត្រូវមានឋានានុក្រមខ្ពស់ជាងឬស្មើនឹងដីកាដែលត្រូវដាក់ចេញ9សម្រាប់ត្រូវសរសេរជាអក្សរឆ្លាក់មូលនៅចំកណ្ដាលទំព័រពីក្រោមយោងដោយប្រើទំហំអក្សរធំជាងទំហំអក្សរអត្ថបទមួយលេខផ្នែកខ្លឹមសារ10ខ្លឹមសារជាទូទៅដីកាកែសម្រួលមានតែ3ប្រការប៉ុណ្ណោះខ្លឹមសារត្រូវប្រើទំហំអក្សរ11ឬ12នៅពុម្ពអក្សរ Unicode ហើយត្រូវតាក់តែងដូចខាងក្រោមប្រការ1ត្រូវរៀបរាប់អំពីប្រការទាំងឡាយដែលត្រូវកែសម្រួលនិងចែងអំពីខ្លឹមសារកែប្រែថ្មីប្រការទាំងនោះរបៀបសរសេរលេខប្រការកែសម្រួលមានដូចខាងក្រោមកែសម្រួលលើកទី1ត្រូវសរសេរប្រការលេខថ្មីកែសម្រួលលើកទី2ត្រូវសរសេរប្រការលេខថ្មី2កែសម្រួលលើកទី3ត្រូវសរសេរប្រការលេខថ្មី3ប្រការ2ត្រូវចែងអំពីនារីកនៅប្រការទាំងឡាយដែលត្រូវបានកែសម្រួលប្រការ3ត្រូវចែងអំពីអ្នកដែលត្រូវទទួលបន្ទុកអនុវត្តដីកាកែសម្រួលនេះចាប់ពីថ្ងៃចុះហត្ថលេខាទៅឬចាប់ពីថ្ងៃទីឆ្នាំអូទ័រផ្នែកបញ្ចប់រួមមាន11ទីកន្លែងនិងកាលបរិច្ឆេទ12មុខតំណែងហត្ថលេខី13ហត្ថលេខា14ត្រា15ឈ្មោះហត្ថលេខីនិង16កន្លែងទទួល11ទីកន្លែងនិងកាលបរិច្ឆេទគឺជាឈ្មោះទីកន្លែងនិងថ្ងៃខែឆ្នាំនៃការចេញដីកាហើយត្រូវសរសេរនៅរឹមខាងស្ដាំនៃទំព័រពីក្រោមបន្ទាត់ចុងក្រោយនៃប្រការចុងក្រោយចន្ទគត់នៅបន្ទាត់ទី1និងសូរ្យយាកទៅចុះបន្ទាត់នៅជួរទី2ឲ្យស្មើជួរបន្ទាត់ទី1 12មុខតំណែងហត្ថលេខីគឺជាឈ្មោះមុខតំណែងរបស់អ្នកដែលត្រូវចុះហត្ថលេខាលើដីកាហើយត្រូវសរសេរជាអក្សរឆ្លាក់មូលនៅប៉ែកខាងស្ដាំនៃទំព័រខាងក្រោមទីកន្លែងនិងកាលបរិច្ឆេទ13ហត្ថលេខីត្រូវចុះហត្ថលេខារបស់ខ្លួននៅចំកណ្ដាលនិងពីក្រោមមុខតំណែងហត្ថលេខីអ្នករៀបចំដីកាត្រូវទុកចន្លោះសមល្មមសម្រាប់ចុះហត្ថលេខា14ត្រាគឺជាត្រាផ្លូវការរបស់រដ្ឋបាលក្រុងស្រុកត្រាត្រូវបោះនៅផ្នែកខាងឆ្វេងជាន់ពីលើហត្ថលេខាប្រហែល1/3ត្រាមិនត្រូវបោះជាន់ពីលើហត្ថលេខាទាំងស្រុងឡើយ15ឈ្មោះហត្ថលេខីគឺជាឈ្មោះជាផ្លូវការរបស់អ្នកចុះហត្ថលេខាហើយត្រូវសរសេរឈ្មោះ
ឬបោះត្រាឈ្មោះនៅខាងក្រោមហត្ថលេខាឈៀងខាងស្ដាំដោយមិនត្រូវឲ្យជាន់លើត្រារដ្ឋបាលឡើយ 16. កន្លែងទទួលគឺជាឈ្មោះអង្គភាពនានាដែលត្រូវទទួលដីកាដើម្បីជូនជ្រាបនិងប្រកាសចុងក្រោយនៃដីកាដែលទទួលខុសត្រូវអនុវត្តដីកាកន្លែងទទួលត្រូវប្រើទំហំអក្សរតូចជាងទំហំអក្សរអត្ថបទចំនួន2លេខហើយត្រូវសរសេរនៅរឹមទំព័រខាងឆ្វេងខាងក្រោមមុខតំណែងហត្ថលេខីមួយបន្ទាត់ចុងក្រោយគេនៃកន្លែងទទួលគឺត្រូវសរសេរថាឯកសារកាបវគ្គ 4.1.1.11 ការតាក់តែងដីកាលុបចោលទម្រង់ទូទៅនៃដីកាលុបចោលមាន4ផ្នែកគឺផ្នែកក្បាលផ្នែកមូលបត់ផ្នែកខ្លឹមសារនិងផ្នែកបញ្ចប់ទម្រង់ 4.3 ដីកាលុបចោលអុកផ្នែកក្បាលរួមមាន 1. ឈ្មោះប្រទេស 2. បាចនា 3. រូបសញ្ញា 4. ប្រភពនិង 5. លេខនិងអក្សរកាត់ហើយត្រូវសរសេរដូចខាងក្រោម 1. ឈ្មោះប្រទេសព្រះរាជាណាចក្រកម្ពុជាគឺជាឈ្មោះប្រទេសដែលកំពុងប្រើប្រាស់ជាផ្លូវការឈ្មោះប្រទេសត្រូវសរសេរជាអក្សរឆ្លាក់មូលនៅផ្នែកខាងលើរឹមទំព័រខាងស្ដាំដោយប្រើទំហំអក្សរធំជាងទំហំអក្សរអត្ថបទ1លេខ